បាទញ៉ាំជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងបាទបងបងទេជនជាទីស្រឡាញ់ទាំងអស់គ្នាបាទចូលស្តុកថ្មីមកមួយគ្រឿងទៀតហើយបងប្អូនអើយនេះបាទលុចស៊ី OX 300ឆ្នាំផលិត02ពណ៌ទឹកមាសបងប្អូនណាបាទប៉ុងមួយបាទភេទឡានស្អាតបាទឯកសារគ្រប់បងប្អូនណាមានការរៀបចំបាទបំពាក់នៅអំពូលគុជបាទរួចរាល់ជាស្រេចតែម្ដងបងប្អូនបាទទាំងសងខាងបងប្អូនណាបាទអំពូលគុជទាំងសងខាងរួចរាល់បាទពុកម៉ែបងប្អូនអ៊ំពូមីងបាទយកទៅប្រើប្រាស់តែម្ដងបាទអត់មានពិបាកក្នុងការរៀបចំតុបតែងអីទេបងប្អូនណាបាទបណ្ណាមុខស្អាតបងប្អូនបាទរំលេចជាមួយនឹងបាទ logo Lexus OX 300បាទដែលមានផ្លាកលេខភ្នំពេញ 2N 7736បាទផ្លាកលេខវែង QR code បងប្អូនបាទចាប់អារម្មណ៍អាចមកមើលឡានមួយគ្រឿងនេះបានបងប្អូនណាបាទ02ប៉ុង1ថ្មីហ่าបងប្អូនអើយបាទថ្មីចេញញ៉ាញ់បាទបបកក៏ថ្មីយ៉ាន់ក៏ស្អាតបងប្អូនបាទមានការរៀបចំតុបតែងបាទដូចជាឈ្នាន់ជន់ជើងបាទត្រឡប់កញ្ចក់អ៊ីណុកបាទដៃទ្វារអីហ្នឹងបាទរួចរាល់ហើយបិទកញ្ចក់ UV បាទក៏រួចរាល់ផងដែរបងប្អូនបាទបកថ្មី4គ្រាប់បាទយ៉ាងស្អាតបងប្អូនណាបាទយ៉ាន់ពណ៌ទឹកប្រាក់បាទសបកថ្មីថ្មីកាឡាជ្រៅជ្រៅបងប្អូនបាទចាប់អារម្មណ៍អាចមកមើលឡានមួយគ្រឿងនេះបានបងប្អូនយើងបាទដល់ពុកម៉ែបងប្អូនបាទទស្សនាតាឡានមួយជុំជាមួយនឹងខ្ញុំបាទបាទបាទផិនភាកខាងក្រោយបាទឃើញថាស្អាតមានកន្ទុយត្រីបាទមានកាមេរ៉ាយ៉ែបាទស្តុបនៅស្អាតបងប្អូនណាបាទស្តុបខាងក្រោយនៅស្អាតអត់មានប្រេះស្រាមអីទេបាទកែមលុចស៊ីអីបាទ OX 300គឺនៅស៊ីនតែម្ដងបងប្អូនណាបាទតែមស៊ីននៅទាំងអស់តែម្ដងបាទយ៉ាងបងប្អូនកុំភ្លេចបាទ like មួយ share មួយបាទ follow page ម្នាក់មួយបាទឬមួយក៏ជួយ subscribe សញ្ញាកណ្ដឹងពាក្យសាជាវម្នាក់មួយផងបងប្អូនណាបាទសម្រាប់ពុកម៉ែបងប្អូនទស្សនាតាម channel YouTube បាទថ្មីបងប្អូនណាបាទយ៉ាងដើម្បីកាន់តែច្បាស់ខ្ញុំបាទទៅលំអិតផ្នែកខាងក្នុងឡានបន្ថែមទៀតបាទឥឡូវខ្ញុំមកបង្ហាញផ្នែកសាច់ដែកទ្វារខាងមុខខាងឆ្វេងបងប្អូនបាទភ្លីសាច់ដែកអីបាទឃើញថានៅស្អាតបងប្អូនណាបាទភ្លីសាច់ដែកនៅស្អាតបាទនៅបជ្រុយបាទនៅភ្លីស៊ីនបងប្អូនណាបាទនៅត្រេស៊ីននៅទាំងអស់បាទមកជាមួយនឹងជួរជាងទ្វារបាទយ៉ាងស្រស់ស្អាតបាទអត់មានផ្លេងអត់មានឆ្លក់អីទេបងប្អូនបាទនិយាយទៅបាទស្រោមពុកស្បែកបងប្អូនណាបាទក៏អីចុចបាទប្រភេទឡានប៉ុងមួយបាទនេះបងប្អូនយើងបាទតែមបាទតែមចេញពីក្រុមហ៊ុនបងប្អូនណាបាទលេខកូដលេខតួអីគឺនៅនឹងទាំងអស់តែម្ដងបាទហើយយើងមើលខ្ចៅខ្ចងកន្លោះកលៀតបងប្អូនណាបាទជាក់ស្ដែងគឺថានៅខ្ចីថ្មីបាទភ្លីអីបាទគឺថាអត់ទាន់បាត់កាយ៉ៅបាត់អីទេបងប្អូនបាទកាយ៉ៅនៅស៊ីនទាំងអស់តែម្ដងបាទបងប្អូនមើលនេះបាទកន្លោះកលៀតអែមជ័យរវក់បាទកម្រាលបាទតាប់ឡូរួចរាល់ជាស្រេចតែម្ដងបងប្អូនណាបាទជ័រគ្រឿងជ័រតាប់ឡូគឺថានៅថ្មីនៅស្អាតបងប្អូនធានាជូនបងប្អូនណាបាទប្រើម៉ាស៊ីនត្រជាក់អត់មានបាក់បែកអីទេបាទបាទស្រោមចកោតពងចកោតអីបាទគឺថានៅមួយសេតតែម្ដងបងប្អូនណាបាទបាទរីឯកុងទ័រសាំងកុងទ័រកម្ដៅកុងទ័រល្បឿនអីនៅដំណើរការធម្មតាបាទបាទហើយផ្នែកខាងនេះវិញបាទគឺមានបាទមញ៉េ Android រួចរាល់ជាស្រេចតែម្ដងបាទស្អាតណាបងប្អូនបាទបាទសាច់ជ័រចិញ្ចាំងទ្វារលះល្អបងប្អូនបាទជាមួយនឹងឡានបើកដំបូលផងដែរបងប្អូនណាបាទអង្គមួយដំបូលបើកបាទថ្មីជ័យមិនដែលជួបបាទឥឡូវមកទស្សនាបាទមកទស្សនាផ្នែកទ្វារខាងក្រោយខាងឆ្វេងបន្ថែមទៀតបងប្អូនបាទគឺថាភ្លីបជ្រុយអីនៅទាំងអស់បងប្អូនណាបាទនៅស្អាតនៅថ្មីបាទធានាជូនបាទឯកសារគ្រប់បងប្អូនបាទសម្រាប់ឡានមួយគ្រឿងនេះឯកសារគ្រប់តែម្ដងបាទសិនវាបាទសាច់ដែកបាទទ្វារមុខក្រោយវិញស្ដាំបាទគឺថានៅទាំងអស់តែម្ដងបងប្អូនណាបាទគេសូមពូកបាទមុខក្រោយបាទគឺថានៅស្អាតនៅខ្ចីបាទថ្មីបាទឥឡូវខ្ញុំមកបង្ហាញផ្នែកបាទម៉ាស៊ីនត្រជាក់ខាងក្រោយបងប្អូនណាបាទគឺនៅត្រជាក់រងាតែម្ដងបាទពាក់ព័ន្ធនឹងស្នូកកដាលវិញបាទគឺថានៅថ្មីបងប្អូនណាបាទខាងលេខអីបាទនៅស្អាតបាទនៅសំណុំតែម្ដងបែបស៊ីនស៊ីនអញ្ចឹងមកបងប្អូនបាទបែបស្អាតបែបខ្ជូតបាទថ្មីបងប្អូនណាបាទអែមបាទមកជាមួយនឹងបាទកម្រាលជើង VIP រួចរាល់ជាស្រេចតែម្ដង បងប្អូនយកទៅប្រើតែម្ដងបងប្អូនណាបាទបាទមកជាមួយនឹងបាទហ្វមកាឈើបាទហ្វមកាឈើបងប្អូនណាបាទស្អាតរះលះថ្មីថ្មីបាទបើសបកកង់វិញបងប្អូនហើយថ្មីចេះតែម្ដងបាទសបកកង់បាទយ៉ានស្អាតបងប្អូនបាទនេះប្រឡោះកលៀតភ្លីសាច់ដែកបងប្អូនណាបាទអត់មានធ្លុះអត់មានធ្លាអត់មានពុកអត់មានច្រេះអីមកដុំទេបងប្អូនបាទថ្មីហ៎ឥឡូវខ្ញុំមកបង្ហាញបាទបាតក្រោយបាទបាទកង់សគួរបាទយកបើកមកបាទឃើញថាធំតម្លាស់ពោះទលាយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទតម្រូវការឡានខ្ពស់បាទមានសុវត្ថិភាពធំទលាយបាទបើកបរបាទផ្លូវចិត្តផ្លូវឆ្ងាយបាទអត់ពិបាកអីទេបាទឡាននេះបាទអត់មានឡើងកម្ដៅឡើងអីទេបងប្អូនបាទធានាជូនបាទគឺថាម៉ាស៊ីនប្រអប់លេខរត់ស្បូតមែនតែនបងប្អូនណាបាទធំទលាយខ្ពស់ឆ្លាស់ល្អបងប្អូនបាទឥឡូវខ្ញុំមកបង្ហាញបាទផ្នែកភ្លីសាច់ដែកកែងខាងឆ្វេងបាទខាងក្រោយបាទឃើញថាភ្លីនៅទាំងអស់បងប្អូនណាបាទភ្លីស៊ីននៅទាំងអស់តែម្ដងបាទទាំងលើទាំងក្រោមបងប្អូនណាបាទទាំងឆ្វេងទាំងស្ដាំបាទស្អាតថ្មីខ្ចីបាទនេះភ្លីនៅទាំងអស់តែម្ដងបងប្អូនបាទឥឡូវខ្ញុំបង្ហាញបាទកង់ស្គួរបន្ថែមទៀតបងប្អូនបាទបាទពាក់ព័ន្ធនឹងកស៊ូបាទក៏នៅស្អាតដែរបងប្អូនណាបាទនៅស៊ីនតែម្ដងបាទស៊ូបាទនៅស៊ីនបាទកែវស៊ីននេះបាទនៅទាំងអស់បងប្អូនណាផ្នែកខាងក្រោយបាទមានបុកមានអីទេបងប្អូនបាទនេះសាច់បាតបាទកែវស៊ីនបងប្អូនបាទសាច់តែបាទរួមស្អាតបងប្អូនបាទអត់តែស្អាតកង់ស្គួរក៏នៅថ្មីបងប្អូនណាបាទកង់ស្គួរនៅថ្មីបាទពាក់ព័ន្ធនឹងបាទបាទកម្មញ៉ៃអីបាទគឺនៅស្រស់បងប្អូនណាបាទគ្រឿងជ័រវិញបងប្អូនណាបាទគ្រឿងជ័រលះបងប្អូនបាទបាទដបូលលើចិត្តឆឹងបងប្អូនបាទស្អាតឡានធានាជូនបងប្អូនបាទឡានមានគុណភាពល្អបងប្អូនណាបាទសេរីចាស់បន្តិចមែនប៉ុន្តែបាទគុណភាពនៅអែមបងប្អូនយើងបាទហើយទ្វារក្រោយបងប្អូនបាទមើលទ្វារក្រោយភ្លីនៅទាំងអស់បងប្អូនណាបាទទ្វារក្រោយភ្លីនៅទាំងអស់តែម្ដងបងប្អូនយើងបាទស្អាតបងប្អូនបាទធានាជូនបាទឡានឯកសារគ្រប់បាទឡានអត់មានបុកអត់មានកលាប់កាត់តអីទេបងប្អូនណាបាទបាទឥឡូវខ្ញុំមកធ្វើការថតបង្ហាញបាទផ្នែកសាច់ដែកទ្វារខាងក្រោយខាងស្ដាំបន្ថែមទៀតបងប្អូនណាបាទនិយាយរួមសម្រាប់ឡាននេះបាទទ្វារទាំង4គ្រាប់នេះបាទគឺថានៅសនំស៊ីនទាំងអស់តែម្ដងបាទអត់ទាន់មានការដោះដូរទ្វារចំណុចមួយណាទេបងប្អូនបាទហើយក៏ដូចជាភ្លីសាច់ដែកបងប្អូនឃើញជាក់ស្ដែងអញ្ចឹងតែម្ដងបងប្អូនណាបាទនៅស្អាតនៅភ្លឹងបាទនៅស្អាតបងប្អូនបាទធានាជូនបងប្អូនណាបាទគ្រប់ប្រឡោះក្លៀតពៀនកោះបងប្អូនណាបាទស្អាតស្អាតជ្រើងជ្រើងអញ្ចឹងមកបងប្អូនណាឥឡូវយើងមកមើលបាទផ្នែកទ្វារខាងមុខបន្ថែមទៀតបងប្អូនណាបាទទ្វារខាងមុខនេះក៏នៅស្អាតដែរបងប្អូនបាទស្អាតភ្លឹងភ្លឹងខ្ចីខ្ចីញ៉ាញ់ទៅដល់ទាំងគ្រឿងជ័រទាំងសាច់ដែកបងប្អូនណាបាទគឺថារលើបរលោងខ្ចីញ៉ាញ់បាទអែមបងប្អូនបាទស្អាតបងប្អូនណាបាទជំនាន់ខ្លួនជើងវិញបាទបាទគឺថានៅថ្មីជ្រើងទៅដល់បងប្អូនបាទបាទយើងមើលសបកកង់ផ្នែកខាងមុខបាទនិយាយរួមសបកកង់ថ្មីទៅ4គ្រាប់តែម្ដងបងប្អូនណាបាទក៏ដូចជាយ៉ានបាទក៏ដូចជាភ្លីសាច់ដែកបាទគ្រប់ប្រឡោះកលៀតបាទគឺថាអត់មានបុកអត់មានធ្លុះអត់មានបាក់បែកទៅដល់ត្រង់ណាទេបងប្អូននៅថ្មីនៅស្អាតចឹងមកបងប្អូនណាបាទនៅថ្មីនៅស្អាតភ្លឹងបាទឥឡូវខ្ញុំមកធ្វើការថតបង្ហាញផ្នែកប្លុកម៉ាស៊ីនបន្ថែមទៀតបងប្អូនណាបាទឃើញថាប្លុកម៉ាស៊ីនបាទគឺថានៅថ្មីបាទនៅខ្ចីតែម្ដងបងប្អូនណាបាទដូចជាធ្នឹមវិញបងប្អូនបាទធ្នឹមនៅស្អាតបាទនៅត្រង់ព្រិញតែម្ដងបងប្អូនណាបាទអត់មានបុកអត់មានប៉ះអីទេបងប្អូនណាបាទធ្នឹមស៊ីនបាទតាំង ABS នៅដំណើរការបាទដុំ ABS នៅដំណើរការធម្មតាបងប្អូនណាបាទជើងបូមបាទជើងបូមវិញបាទគឺថានៅបញ្ជ្រួយច្បាស់ច្បាស់ចាស់តែម្ដងបាទបាទរីឯថ្ពាល់វិញបាទថ្ពាល់ខាងនេះបាទគឺថាអត់មានទាន់ដោះដូរអីទេបងប្អូនបាទថ្ពាល់ស៊ីនបាទហើយរីឯឡុកម៉ាស៊ីនបងប្អូននេះបាទឃើញថាខ្ចីបាទថ្មីតែម្ដងបងប្អូនណាបាទឡុកម៉ាស៊ីនថ្មីបាទស្អាតបងប្អូនណាបាទបាទជើងបូមខាងនេះក៏យ៉ាងដែរបងប្អូនបាទជើងបូមបាទនៅថ្មីបាទនៅស៊ីនណាបាទជើងបូមនៅស៊ីនបាទនៅបញ្ជ្រួយទាំងអស់បាទស្អាតបងប្អូនណាបាទពណ៌បាទខាងនេះក៏អត់ទាន់ដូរដែរបាទពណ៌វានៅស៊ីនបងប្អូនណា បាទមកជាមួយនឹងអាគុយបាទកាន់ភ្លើងបានយូរដេឆេះដេឆេះបងប្អូនបាទហើយធ្នឹមវិញបងប្អូនណាបាទនៅទាំងអស់បាទនៅព្រីស៊ីនទាំងសងខាងតែម្ដងបាទសម្រាប់ធ្នឹមបាទហើយរីឯលេខកូដធ្នឹមបងប្អូននេះបាទនេះលេខកូដធ្នឹមបាទលេខកូដធ្នឹម15 5 15 552បងប្អូនណាលេខកូដធ្នឹមបាទរីឯដបូលមុខវិញបងប្អូនហើយបាទគឺថានៅថ្មីចែកតែម្ដងបងប្អូនបាទនៅស្រីនហ្មងដបូលមុខបាទអត់ទាន់មានប៉ះពីអីទេបាទដបូលមុខនេះបាទគឺថានៅសនំអែនតែម្ដងបាទថ្មីហ៎បាទឥឡូវមកបង្ហាញសាច់បាតខាងក្រោមបន្ថែមទៀតបាទកាន់តែច្បាស់បាទស្អាតទេបងប្អូនបាទស្អាតខ្ចីបាទថ្មីហ្មងបាតបាទបាតខ្ជូតគឺខ្ចីបងប្អូនបាទថ្មីមិនដែលជួបបាទសម្រាប់ព័ត៌មានឡានបាទលុច COX 300ឆ្នាំផលិត02ប៉ុង1ពណ៌ទឹកមាសបាទមានតែប៉ុណ្ណឹងទេពុកម៉ែបងប្អូនណាបាទដើម្បីទទួលបានព័ត៌មានឡានល្អៗពីខ្ញុំបាទពុកម៉ែបងប្អូនបាទជួយ like មួយ share មួយបាទបងប្អូនណាបាទបាទជួបគ្នាវីដេអូក្រោយពុកម៉ែបងប្អូនបាទអរគុណច្រើនបាយបាយ។